តាមរយៈ Page Phnom Penh Digital Marketing បាយធ្លីសាររបស់លោកវិរៈស្នេហ៍ត្រីសំតារាមេប៉ុស្តិ៍ព្រៃខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងដែលកំពុងជាប់ពាក់ព័ន្ធនឹងបណ្ដឹងការខົບខិតដោះលែងជនបង្កដែលបុកមនុស្សស្លាប់ពេលនេះត្រូវបានជនជាតិចិនដែលមករកស៊ីនៅព្រៃខ្សាច់បានផ្ញើសារមកថាយើងខ្ញុំសូមបកប្រែភាសាចិនដូចខាងក្រោមលោកមេប៉ុស្តិ៍បានជម្រាបបងប្រាក់ការពារជារៀងរាល់ខែហើយគាត់នៅតែជំរិតទារប្រាក់$2,000ចាប់ពីខែឧសភាឆ្នាំ2025ដល់ខែមីនាឆ្នាំ2026ពួកគេបានគំរាមខ្ញុំដោយកំភ្លើងច្រើនដងព្រោះខ្ញុំមិនបានឲ្យលុយពួកគេខ្ញុំត្រូវបានឃុំខ្លួននៅក្នុងប៉ុស្តិ៍ប៉ូលីសរយៈពេល1ថ្ងៃ1យប់ពួកគេបានអនុញ្ញាតឲ្យខ្ញុំទៅបន្ទាប់ពីខ្ញុំបានបង់ប្រាក់$2,000រួចហើយខ្ញុំបានឲ្យគាត់$1,000កាលពីថ្ងៃមុនបរិនោះពិតជាអាក្រក់មែនសម្ដៅលើលោកវិរៈស្នេហ៍ត្រីសំតារាគាត់រកលុយបានច្រើនក្នុងអំឡុងពេលនេះថ្ងៃនោះខ្ញុំបានស្នាក់នៅផ្ទះរបស់គាត់ហើយមាននរណាម្នាក់បានឲ្យគាត់$30,000អាមេរិកមានម្នាក់ដែលនិយាយភាសាចិនដែរនេះជាគណនី ABA របស់គាត់ប៉ុន្តែខ្ញុំមិនបានផ្ទេរប្រាក់ទៅគាត់ទេគាត់មិនបានផ្ទេរប្រាក់ទេដូច្នេះគាត់បានផ្ញើស្រោមសម្បត្តិក្រហមចំនួន$1,000មកឲ្យលោកមេប៉ុស្តិ៍ដូចនេះកុំឆ្ងល់ហេតុអ្វីលោកមេប៉ុស្តិ៍រូបនេះមានលុយច្រើនព្រោះតម្រូវឲ្យជនជាតិចិនបង់ថ្លៃការពារប្រចាំខែហើយបានប្រព្រឹត្តអំពើពុករលួយច្រើនករណីផ្សេងទៀតតើករណីនេះមានទោសដែរទេឬមួយឲ្យតែមានលុយចង់ធ្វើអ្វីបានតាមចិត្តយានដ្ឋានរដ្ឋាមានទទួលជួសជុលរថយន្តគ្រប់ប្រភេទជួសជុលធ្វើជើងគ្រឿងក្រោមម៉ាស៊ីនត្រជាក់ប្រព័ន្ធភ្លើងឆែកដោយកុំព្យូទ័រសារស៊ីម៉ាំងរថយន្តនិងតោនបាញ់ថ្នាំអាស័យដ្ឋាននៅភូមិអណ្ដូងច្រកភូមិអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមលេខទូរស័ព្ទទំនាក់ទំនង012 202 906 069 51 31 92 097 92 04 242